បាទអរគុណជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកម្មឆាណែលប្រូខេអេអេសអូនយូទៀតហើយសំឡេងនៅអត្តបទបាទដកស្រង់ខ្លីៗមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1គឺតកតងនឹងមានការភ្ញាក់ផ្អើលក្រោយពីភរិយាលោកអុកងាឌុងឆៃគឺលោកជំទាវដេតម៉ារីណាបានបង្ហោះសារបាទឡើងលះជាមួយនឹងលោកអុកងាដោយបានបង្ហោះរូបថតបាទមួយសន្លឹកមានរូបលោកអុកងាឌុងឆៃ កូនហើយនឹងបាទលោករុកលោកជំទាវដែលបង្កឲ្យមានការបាទភ្ញាក់ផ្អើលផងដែរមានអ្នកសារហូតដល់2.8Kហើយមានតកូនស្រីម្នាក់កូនស្រីនោះស្តេតមិនគ្រប់ទៀតមិនដឹងថារកអ្វីនោះទេឥឡូវនេះបងស្រីចាត់ថស្រីអូនបានប្រកាសស្វែងរកលោកយាយហើយបានតិចទៀតយើងមកតាមដានលម្អិតបន្ថែមហើយអត្តបទទី3គឺតកតងនឹងបាទកម្ពុជារាជម្រៀងអានកូឡាក្រោយពីពយាពេលនៃការរៀបការកន្លងមកឥឡូវនេះសម្រាប់ចូលបាទរោងការហើយដោយរៀបចំលក្ខណៈគ្រួសារតែប៉ុណ្ណោះដើម្បីចូលរួមទប់ស្កាត់បាទ បានចឹងប្រិមិត្តយើងមកតាមដានជាមួយខ្ញុំបាទអេដមីននៅអត្តបទបាទទាំងនេះដូចតទៅភ្ញាក់ផ្អើលខ្លាំងក្រោយភរិយាលោកអុកញ៉ាឌួងឆៃប្រកាសឡើងលះគ្នាអមជាមួយសារយ៉ាងខ្លីថាទំពិញនឹងមុននេះបន្តិចនៅលើបណ្ដាញសង្គម Facebook របស់ភរិយាលោកអុកញ៉ាចាត់ថតឌួងឆៃស្រាប់តែបង្ហោះសារដល់គូឲ្យភ្ញាក់ផ្អើលយ៉ាងខ្លីថានាងខ្ញុំនិងឌួងឆៃបានព្រមព្រៀងឡើងលះគ្នារួចរាល់ហើយអញ្ចឹងចាប់ពីពេលនេះតទៅ សារនេះធ្វើឲ្យមហាជនពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងពេលពេញបណ្ដាញសង្គម ជាមួយគ្នាផងដែរក៏មានបងប្អូនជាច្រើនបានបង្ហាញអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងព្រោះតែធ្លាប់ឃើញលោកទាំងពីរបានបង្ហោះសារអមជាមួយនឹងរូបថតផ្អែមល្ហែមស្រាប់តែលឺដំណឹងមួយនេះពិតជាធ្វើឲ្យមហាជនស្ទើរតែមិនគួរឲ្យជឿតតែសោះបាទប្រិមត្តនេះគឺតកតងនឹងបាទលោកជំទាវដេតម៉ាលីណានៅសុខសប្បាយស្រាប់តែបង្ហោះរូបថតបាទមួយសន្លឹកព្រមទាំងសារ ថាសូមពូមីងបងប្អូនទាំងអស់គ្នាជួយទទួលដឹងឮចាប់ពីថ្ងៃនេះតទៅនាងខ្ញុំនិងឌួងឆៃបានព្រមព្រៀងឡើងលះគ្នារួចរាល់អស់ហើយអញ្ចឹងចាប់ពីពេលនេះតទៅអ្វីដែលពាក់ព័ន្ធនឹងឌួងឆៃហើយនិងគ្រួសាររបស់គាត់ពុំពាក់ព័ន្ធនិងនាងខ្ញុំតទៅទៀតទេបាទប្រិមត្តនេះគឺជាការបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ហើយក៏មានបាទអ្នកខមមិនសួរជាច្រើនថាមូលហេតុអ្វីមានរឿងអ្វីនៅសោកសោកស្រាប់តែបែបនេះឃើញល្អោកល្អើនបាទស្រឡាញ់គ្នាសឹងអីហ្នឹងបាទហើយមានបងស្រីម្នាក់ឈ្មោះថាស្ពេងស្ពេងហ្នឹងគាត់បានខមមិនថាបងស្រីសូមស្រមៃឲ្យវែងឆ្ងាយបន្តិចហើយរឹងមាំប្អូនមិនមានជីវភាពទូទាទេតែប្អូនធ្លាប់ឆ្លងកាត់បញ្ហាជីវិតគូច្រើនល្មមជីវិតប្រហែល 10 ឆ្នាំ មកនេះបងប្អូនទទួលបានការលំបាកជាច្រើនដែលពួកយើងបានជួបប្រទះអ្វីដែលសំខាន់ថយក្រោយមួយជំហានម្នាក់ហើយក្រឡេកមើលអនុស្សាវរីយ៍ដែលធ្លាប់ឆ្លងកាត់ជាមួយគ្នាហើយក្រឡេកមើលក្មួយនឹងនិស័យបានប្តីប្រពន្ធគឺមិនដឹងធ្វើបន់រួមគ្នាប្រមាណជាតិទេទើបជួបគ្នា សំទោសបើប្អូននិយាយមានការខុសឆ្គងក្រោយពីការខមមិនរបស់បងស្រីស្ពេងស្ពេងរួចមកក៏មានអ្នកខមមិនតាមបន្តទៀតថាឯកភាពអ្នកណាក៏មានការរកម្មរកុសដែរតស៊ូជាមួយគ្នាយូរហើយកុំឡែងគ្នាងាយបែបនេះប៉ាត់ជាត្រឹមត្រូវហើយបងត្រូវណាស់ត្រឹមត្រូវបាទប្រិមត្តនេះគឺតកតងនឹងបាទលោកជំទាវដេតម៉ារីណា បាទបងខសាបាទឡើងលះអញ្ចឹងធ្វើឲ្យបាទអ្នកគ្រប់គ្រងក៏ដូចជាแฟนๆមានការបាទព្រួយបារម្ភក៏មានការមិនសប្បាយចិត្តក៏មានការចង់ឲ្យបាទត្រូវនៅគ្នាបាទមានបញ្ហាអីដោះស្រាយជាមួយគ្នាអញ្ចឹងណាបាទនេះរឿងរ៉ាវគ្រួសាររបស់បាទលោកជំទាវទេហើយយើងមានតែរងចាំតាមដានការបកស្រាយរបស់អុកញ៉ារបស់លោកអុកញ៉ាបាទដូនឆាយបន្ថែមទៀតថាតើរឿងរ៉ាវវាប៉ិតឬយ៉ាងណា អគុណណាស់ប្រិមិត្តយើងសូមបញ្ចប់អត្ថបទហ្នឹងហើយយើងតាមដានអត្ថបទមួយទៀតបាទតកតងនឹងបងស្រីចាត់ថគឺស្រីអូនបានប្រកាសស្វែងរកបាទលោកយាយកំសត់គ្មានទីពឹងជួសារដំណឹងល្អផងណា
lục dây cầm sát có mình tìm bằng bề nít bóng sợi ôn bà ca chùi hai bất chí tắc chất lò nà khuyên tái chùi kê cực nè ngày nít nẹ nên sợi ôn bàn bằng hoa nực nông cả nạn này Facebook rồi bác luôn tha lục dây chụp dung tiệt tư cháu cầm bông tay riêng ẩm nào chùn lục dây hai anh nét bầm phót bê lục dây nịt dây tha chóng xâm lập khuôn bê về tình nê khlang bê ruột ấy hộp bằng bàn lục dây trái chân châm công bị ca tiết ក្រុមមេតែមួយគោរំលឹកផងដែរថាកាលពីប្រមាណថ្ងៃមុនមានសារព័ត៌មានមួយដល់លោកយាយគួរឲ្យអាណិតប្តីឆ្លាប់ចោលបន្សល់នៅកូនម្នាក់មានសតិមិនគ្រប់ទៀតលោកយាយហំឈូកអាយុ76ឆ្នាំនៅភូមិបខ្នងឃុំអង្គរមាសស្រុកដងតួងខេត្តកំពតរស់នៅជាមួយកូនស្រីអាយុ32ឆ្នាំម្នាក់ពីការនិងមានសតិមិនគ្រប់ទៀតនេះបើយោងតាមគណៈនៃ Facebook មួយឈ្មោះថាសេកប៊ុនណារីនៅថ្ងៃទី11ខែធ្នូឆ្នាំ2022បានឲ្យដឹងថាជួយសារផងកុំអស់រំលងអីអាណិតលោកយាយណាក្រហើយមានកូនសតិមិនគ្រប់ទៀតតាគាត់ទំពឹងអីលោកយាយនិយាយទាំងទឹកភ្នែកហូរថាគាត់ស៊ីអត់ស៊ីឃ្លានជាមួយកូនថ្ងៃខ្លះអត់មានអីហូបដេកអោបកូនរហូតដល់កឹកខ្លែងម្ដងម្ដងចង់សម្លាប់ខ្លួនក៏មានក៏ព្រោះតែក្រខ្លាំងពេកមួយជីវិតលោកយាយក្រោយប្តីស្លាប់ចោលវេទនារហូតមកដល់សប្តាហ៍នេះលោកយាយហំឈូកអាយុ
ដែលមានមេត្តាករណាធម៌មេត្តាជួយលោកយីនិងកូនគាត់អ្នកនេះផងហើយពុទ្ធបរិស័ទមានមេត្តាករណាធម៌មេត្តាជួយលោកយីនិងកូនគាត់អ្នកនេះផងហើយពុទ្ធបរិស័ទមានមេត្តាករណាធម៌មេត្តាជួយលោកយីនិងកូនគាត់អ្នកនេះផងហើយពុទ្ធបរិស័ទមានមេត្តាករណាធម៌មេត្តាជួយលោកយីនិងកូនគាត់អ្នកនេះផងហើយពុទ្ធបរិស័ទមានមេត្តាករណាធម៌មេត្តាជួយលោកយីនិងកូនគាត់អ្នកនេះផងហើយពុទ្ធបរិស័ទមានមេត្តាករណាធម៌មេត្តាជួយលោកយីនិងកូនគាត់អ្នកន
ពួកគាត់មានអង្គហូបនិងរបស់របរហូបឆ្អែតផងដោយក្តីអាណិតជួយសែម្នាក់មួយផងបាទប្រិមិត្តនេះគឺតាកតងនឹងបងស្រីអូនបានប្រកាសបាទរោគរលាយ បានប្រកាសជួយដល់បាទលោកយាយដែលរស់នៅជាមួយបាទកូនស្រីអាយុ32ឆ្នាំហើយបាទមានសតិមិនគ្រប់ទៀតបាទគួរឲ្យអាណិតលោកយាយណាស់តើលោកយាយរំពឹងអ្វីទៅឥឡូវនេះបានបងស្រីអូនបាទចិត្តធေါ်ប្រកាសបាទស្វែងរកក៏ដូចជារៀបចំអំណោយបាទជូនឲ្យលោកយាយហើយអគុណដល់បងស្រីអូនសូមជូនពរដល់ក្រុមគ្រួសារជួបតែសំណាងល្អសុខភាពល្អអាយុយឺនយូរផងដែរបាទប្រិមិត្តបញ្ចប់អត្ថបទហ្នឹងហើយយមតាមដានអត្ថបទមួយទៀតតកតងនឹងកម្ពុជាតារាចម្រៀ
ដែលមានចំនួនកូនកូឡាចូលរោងការមិនសិនមិនបាត់ដោយរៀបចំជប់ជុំលក្ខណៈគ្រួសារតែប៉ុណ្ណោះមើលទៅកូនក្រមុំស្រស់ស្អាតណាស់ហ្វេនហ្វេនជាច្រើនក៏ដូចជាមហាជនទូទៅពិតជាមិនទាន់ភ្លេចទេមើលទៅចំពោះតារាចម្រៀងប្រុសដ៏ល្បីឈ្មោះម្នាក់គឺលោកអានកូនកូឡានោះមានបទជាច្រើនដែលដកក្នុងអារម្មណ៍អ្នកស្ដាប់ដដែលមកដល់បច្ចុប្បន្ននេះមានដូចជាសំទោសដែលធ្វើឲ្យអូនយំសង្សារមួយថ្ងៃសង្សារមួយជីវិត មនុស្សប្រុសមិនខូចមនុស្សស្រីមិនស្រឡាញ់សក់សក់គេសំសងសាវិញឈឺឈឺឡើងចង់ឈឺស្រាប់តែនៅថ្ងៃទី12ខែធ្នូឆ្នាំ2020ម្សិលមិញនេះតារាចម្រៀងប្រុសរូបនេះបានចូលរោងការតាមប្រពៃណីហើយដោយរៀបចំជួបជុំលក្ខណៈគ្រួសារតែប៉ុណ្ណោះរីឯកូនក្រមុំវិញស្រស់ស្អាតណាស់នៅក្នុង Facebook Page ផ្លូវការដែលមានឈ្មោះថា Image Hunter Photography បានបញ្ជាក់ថាសូមអរគុណដល់ក្រុមគ្រួសារលោកអានកូឡា ដែលបានជ្រើសរើសសេវាកម្មថតរូបនិងតុបតែងផ្កាក្នុងពិធីមង្គលរបស់លោកហើយដើម្បីចូលរួមទប់ស្កាត់ COVID-19 តារាចម្រៀងលោកអានកុនកូឡានិងភរិយាបានប្រារព្ធពិធីអាពាហ៍ពិពាហ៍តាមប្រពៃណីខ្មែរដោយរៀបចំជួបជុំជាលក្ខណៈគ្រួសារតែប៉ុណ្ណោះហើយក៏សូមជូនពរឲ្យលោកនិងភរិយាស្រឡាញ់គ្នាជារៀងរហូតផងដែរ បាទប្រិមិត្តនេះគឺតកតងនឹងតារាចម្រៀងលោកអានកុនកូឡាឥឡូវនេះបានចូលរៀបការហើយដល់ការពីកន្លះខែមុនលោកបានប្រកាសបាទវិជាពេលក្នុងការរៀបការបាទឥឡូវនេះគឺថារៀបការហើយដោយលក្ខណៈជួបជុំគ្រួសារតែប៉ុណ្ណោះដើម្បីចូលរួមទប់ស្កាត់បាទការរីករាលដាលកូវីដ-19ជាមួយរដ្ឋាភិបាលនោះបាទប៉ិតជាល្អមែនតើហើយខ្ញុំបាទក៏សូមជូនពរដល់លោកអានកូឡានិងភរិយាស្រឡាញ់គ្នាដល់ចាស់កោងខ្នងមានសុខភាពល្អអាយុយឺនយូរផងដែរអរគុណណាស់ប្រិមិត្